អ្នកម្នាក់រវល់ភ្លេចស្លាប់ដល់សេចក្តីស្លាប់មកដល់ថាអត់ទាន់បានធ្វើបុណ្យអ្វីផងកុំព្រោះតែការសោកស្ដាយនៅអ្វីដែលបានបាត់បង់ខ្លះៗទៅនោះហើយបែរជាវង្វេងមិនឃើញតម្លៃចំពោះអ្វីៗជាច្រើនទៀតដែលនៅមានសម្បីតែជីវិតខ្លួនឯងផងដូច្នេះឡើយវាជាការឆោតល្ងង់ណាស់ យើងគិតត្រឹមតែជីវិតដែលនៅរស់ប៉ុណ្ណឹងនោះគឺវាមានតម្លៃសម្បីតែមហាសេដ្ឋីក៏មិនអាចទិញបានដែរសត្វលោកច្រើនណាស់ដែលបានឲ្យនៅសេចក្តីសំខាន់មកដល់ជីវិតរបស់យើងទាំងដែលយើងនេះកំពុងតែមិនពេញចិត្តនឹងខ្លួនឯងឡើយការទុកទោសមនុស្សមិនចេះស្កប់ស្កល់ដូច្នេះយើងគួរតែមានសេចក្តីសុខ នឹងចេះល្មមគ្រប់គ្រាន់ហើយត្រូវចេះរក្សាខ្លួនឯងឲ្យបានល្អពោលគឺស្រឡាញ់កុសលធម៌ទើបបានទីពឹងពិតរស់នៅឲ្យមានគុណធម៌រូបល្អឲ្យមានតម្លៃខន្តីឲ្យមានទិសដៅស្លាប់ទៅឲ្យមានគេនឹកមិនមានលោកដូរពោធិសទ្ធា มันอาจจูบគ្នាจูเรียสังขารมันอาจกิจผดเพียธิมรณาตีปังอาตมาปัญญาเพวนีธรรมเตียนชเนอออเตียนถึงปวงโสมอนุโมทเนบอนลัจคืออนุโมทเนบอนเสียคือใจจุมไนบอน